មេត្រីទស្សនិកជនជាទីមេត្រីបន្តពីលោកអ្នកបានតាមដានទស្សនានៅវីដេអូផ្សាយរបស់យើងចំនួន2រួចមកហើយនោះខណៈនេះបន្តទៅទួជ្រាបជាមួយនឹងវីដេអូទី3គឺយើងលើកយកបែបប៉ុនទៅនឹងអង្គការគាំពារសត្វភីតាបានប្រារព្ធពិធីដើរបង្ហាញម៉ូដប្រចាំសប្តាហ៍ដោយលើកយកប្រធានបទរោមសត្វការដើរបង្ហាញម៉ូដប្រចាំសប្តាហ៍បានបើកឲ្យមហាជនទស្សនាកាលពីថ្ងៃសុក្រកន្លងទៅថ្មីថ្មីនេះហើយវាគឺជារដូវកាលដំបូងដែលកម្មវិធីនេះត្រូវបានបញ្ចេញឲ្យឃើញពីរោមសត្វផ្សេងៗនៅលើឆាកបង្ហាញម៉ូដបែបសត្វឆ្មាមួយនេះជាមួយនឹងការធ្វើពិធីនេះអង្គការគាំពារសត្វភីតាក៏បានរៀបចំវេទិកានៅកណ្ដាលទីក្រុងឡុងដោយមានស្ត្រីចំនួន5នាក់ស្លៀកនៅសម្លៀកបំពាក់សត្វឆ្មាហើយកាន់និមិត្តសញ្ញានឹងធ្វើការដើរបង្ហាញម៉ូដដោយគ្មានរោមសត្វប្រិមត្តរទេសិកជនជាទីបេត្រីបង្វែរអារម្មណ៍ទៅតាមដានជាមួយនឹងវីដេអូទី2ដែលបង្ហាញអំពីទីភ្នាក់ងារអវកាសឥណ្ឌាបានបាញ់បង្ហោះផ្កាយរណបអង់គ្លេសចំនួន2អ្នកស្រាវជ្រាវអវកាសឥណ្ឌាបានចាប់ផ្ដើមបាញ់បង្ហោះផ្កាយរណបដោយប្រើម៉ាស៊ីនចូលទៅក្នុងផែនដីចំនួន2របស់ក្រុមហ៊ុន Solai Silithol Technology Limited របស់ចក្រភពអង់គ្លេសការបាញ់នេះធ្វើឡើងនៅក្នុងកំពង់ផែស៊ីហារីកូតាស្ថិតនៅក្នុងរដ្ឋ Andhra Pradesh នៃឆ្នេរភីអាគ្នេយ៍របស់ប្រទេសឥណ្ឌាប្រិយមិត្តរទេសិកជនជាទីមេត្រីស្វាគមន៍មកកាន់នីតិស្វែងយល់ពីសកម្មភាពផ្សាយផ្សេងនៅជុំវិញពិភពលោករបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីនេះផងដែរទទួលបាននូវការឧបត្ថម្ភដោយ Safe Home Technology ទស្សនិកជនជាទីមេត្រីជាមួយនឹងវីដេអូដំបូងនៅក្នុងថ្ងៃនេះគឺយើងលើកយកបែបប៉ុនទៅនឹងក្មេង2នាក់បានជាប់នៅក្នុងពងខ្យល់ដែលត្រូវបោកបក់ដោយព្យុះទីហ្វុងពងខ្យល់នៅទីលានមួយក្នុងខេត្តហ៊ូណានភាគកណ្ដាលប្រទេសចិនត្រូវបានក្រឡាប់ដោយសារតែខ្យល់ព្យុះបោកបក់យ៉ាងខ្លាំងកាលពីពេលកន្លងទៅថ្មីថ្មីនេះក្មេង2នាក់ត្រូវបានជាប់នៅក្នុងពងខ្យល់ខណៈស្ត្រីម្នាក់រងរបួសផងដែរ